បាទសួស្តីបងប្អូនខ្ញុំធ្វើការបង្ហាញម៉ូតូបាទជាច្រើនបងប្អូនណាបាទប្រភេទស៊េរី025ហើយម៉ូតូថ្មីកេះបងប្អូនបាទអានេះថ្មីកេះមិនមែនមកទឹកស្រុកខ្មែរទេបាទថ្មីកេះអត់តន់បកថង់សំបីតែស្រោមអីគឺអត់បកអីបាទហើយមានច្រើនពណ៌បងប្អូនបាទនេះពណ៌សបាទយើងមើលតែកាត់ពណ៌បានណាព្រោះអានេះវារុំអស់ហើយបាទមានពណ៌សមានពណ៌អីផ្សេងផ្សេងអញ្ចឹងបងប្អូនបាទហើយបងប្អូនចង់បានថ្មីកេះក៏បានបាទចង់បានប្រភេទម៉ូតូមកទឹកក៏បានបងប្អូនបាទស៊េរី025បាទ Honda PCX ឆ្នាំ025បងប្អូនបាទថ្មីកេះកម្លាំង 125 cc បាទសុទ្ធតែម៉ូតូក្រដាសពុតទាំងអស់បងប្អូនណាបាទហើយបងប្អូនចង់បានប្រភេទស៊េរី023ក៏មានដែរបងប្អូនណាបាទ22 23អីមានច្រើនបងប្អូនបាទហើយម៉ូតូនេះគឺនាំចូលពីប្រទេសជប៉ុនផ្ទាល់ផ្ទាល់បាទម៉ូតូចង់និយាយថាថ្មីកេះយើងអត់ដឹងថាត្រូវនិយាយថាមិនទៀតដោយសារនេះមានពណ៌ខ្មៅដែរហើយទឹកថ្នាំគឺធានា100%គឺអត់មានប៉ះអត់មានអាឡត់អីបងប្អូនណាបាទដោយសារតែយើងដាក់មកគឺរុំថង់ចិត្តចិត្តអញ្ចឹងបាទរុំថង់ហើយទី1រុំថង់ទី2យើងដាក់ពូកបងប្អូនបាទរុំពូកមកតង់ទៀតហើយបានរុំស្គុតពីក្រៅអញ្ចឹងមានន័យថាម៉ូតូហ្នឹងគឺរុំស្អាតហើយបងប្អូនបាទរុំស្អាតមែនទែនហើយពណ៌សក៏មានពណ៌ខ្មៅក៏មានណាបាទហើយអ្វីដែលពិសេសរបស់វាគឺខុសស៊េរី0 10 23 24គឺខុសគ្នាបងប្អូនបាទអានេះដៃវាលយបងប្អូនបាទដៃវាគឺខុសពីភិនភាគដែលយើងខុសគ្នាណាបាទអញ្ចឹងតិចទៀតខ្ញុំនឹងបង្ហាញស៊េរី022 023បាទជូនបងប្អូនមើលហើយដោយសារតែការ design របស់ម៉ូតូគឺខុសៗប្លែកប្លែកបងប្អូនណាបាទដូចទីហោអានេះមាន stand by ដូចគ្នាបាទ stand by ដូចគ្នាហើយតែដៃវាខុសគ្នាបាទដៃណាកែបគេគេមកស៊ីន original គេធ្វើអញ្ចឹងបងប្អូនបាទថ្មីកេះគេធ្វើអញ្ចឹងបាទគេមានរុំថង់របស់គេយើងអត់តន់ហែកទេបាទតែទឹកថ្នាំមក original អត់មានប៉ះអត់មានអីទេបងប្អូនណាបាទបងប្អូនមើលឃើញជាស្ដែងនេះគេរុំចេះការពារបាទនេះថាការពារវាប៉ះបន្តិចគ្នាអញ្ចឹងមកដើម្បីកុំឲ្យវាអាលត់ថ្នាំបាទអាហ្នឹងហៅថាថ្មីកេះបងប្អូនបាទហើយខាងមុខវាបាទគេ design មកលយបងប្អូនបាទ LTD គេ design មកលយបាទប្លែកខុសពីស៊េរី0ទៀបទៀបបងប្អូនបាទស៊េរីទៀបទៀបហើយនេះគេមានខាងអីគេមានរបស់គេលយបងប្អូនបាទខ្ញុំនឹងបង្ហាញបាទមិនបានអស់ទេដោយសារម៉ូតូច្រើនវាចង្អៀតគ្នាបងប្អូនសម្រាប់បងប្អូនចង់បានបាទតម្លៃវាធូរថ្លៃទេ4000ស្ដើងទេបងប្អូនណាបាទសម្រាប់ Honda PCX ជប៉ុន100%នាំចូលពីប្រទេសជប៉ុនផ្ទាល់បាទតម្លៃធូរថ្លៃបងប្អូនបាទអានេះស៊េរី0ខ្ញុំបើកកែបសិនមិនច្បាស់បាទព្រោះអីអានេះដៃខុសគ្នាបងប្អូនបាទដៃខុសគ្នាអានេះ025បាទអានេះបើបើកកែបអានេះច្បាស់បងប្អូនណាបាទអានេះស៊េរី020បងប្អូនបាទអានេះឆ្នាំ020អានេះ025ថ្មីកេះដូចគ្នាបងប្អូនបាទពណ៌ខ្មៅបងប្អូនចង់បានពណ៌ខ្មៅក៏បានចង់បានពណ៌សក៏បានបងប្អូនបាទអានេះស៊េរី023បងប្អូនបាទអានេះស៊េរី023ស្អាតណាស់គីឡូតិចបាទគីឡូតិចបងប្អូនបើតាមខ្ញុំដឹងគីឡូវាមកប្រហែលគីឡូវាដូចជា1423គីឡូឯងបងប្អូនបាទគីឡូវា1400គីឡូឯងបងប្អូនណាបាទគីឡូ original ស៊ីនយើងចង់ដឹងថាហ្នឹង023មិន023យើងមើលលេខទូវាបងប្អូនបាទ JK 05ក្បាល11បាទ JK 05ក្បាល11គឺស៊េរី023បងប្អូនបាទហើយរូបរាងវាដូចនឹងស៊េរី0 21 22 20អីដែរបងប្អូនណាបាទរូបរាងវាគឺតែមួយឯងយើងមើលទៅគឺអត់មានដឹងទេដល់រាប់ណាបើកកែបបានយើងដឹងបាទរូបរាងវាតែមួយឯងបងប្អូនណាបាទស៊េរី021 22អីហ្នឹងគឺតែមួយទេហើយបើ018 19 020អីហ្នឹងរាងវាតែមួយដូចគ្នាបងប្អូនបាទហើយអានេះមកទឹកតែមកទឹកនេះខ្លឹមបងប្អូនបាទមកទឹកនេះគីឡូតិចមែនតើបាទតែវាអាឡត់ថ្នាំតិចតិចបងប្អូនបាទអាឡត់ថ្នាំនេះបាទអាឡត់ថ្នាំតិចតិចណាបងប្អូនចង់បង់រំលោះក៏បានដែរបាទវ័យផ្ដាច់ក៏បានបាទលុយផ្ដាច់ក៏បានបង់រំលោះក៏បានបាទបង់រំលោះធានា100%ហើយបងប្អូនគ្រប់ខេត្តបងប្អូនណាបាទបង់រំលោះបានសម្រាប់ Honda PCX បងប្អូនបាទ Honda PCX ជប៉ុន100%នាំចូលពីប្រទេសជប៉ុនផ្ទាល់ប្រភេទម៉ូតូក្រដាសពុនបងប្អូនបាទបងប្អូនចង់បានបាទបច្ចុប្បន្នបងប្អូនបង់រំលោះបាទលក្ខខណ្ឌងាយងាយសម្រាប់បងប្អូនបង់រំលោះបងប្អូនណាបាទហើយអានេះ ABS បងប្អូនបាទ ABS ជប៉ុន100%បាទគេលេងលយខុសពីស៊េរីទៀបបាទ។ ហើយអ្វីដែលលយបានពណ៌សហើយនិយាយពី LTD គឺអែមបាទអានេះគេបាំងបាំងបងប្អូនបាទសបកភាសាថ្មីកេះអានេះអត់បានបកថង់ចេញបកពូកចេញអញ្ចឹងអត់បានមើលឃើញអឺស្ថានភាពដៃជើងវាបាទតែគេបិទចិត្តទេធម្មតាថ្មីកេះស្អាតបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនចង់បានប្រភេទម៉ូតូ PCX ជប៉ុន100%បាទអឺប្រភេទម៉ូតូក្រដាសពុនអញ្ចឹងមកមើលផ្ទាល់បានណាបាទមកមើលនៅដល់ផ្ទាល់បាន មានជាច្រើនគ្រឿងបងប្អូនបាទមានច្រើនគ្រឿងសុទ្ធតែម៉ូតូក្រដាសពុនបាទបងពុនហើយបងប្អូនបងរំលោះបាទអឺអត្រាការប្រាក់ថោកថោកទេបងប្អូនបាទអត្រាការប្រាក់ថោកថោកហើយនឹងអឺបងតិចតួចបងប្អូនណាបាទមានតិចយើងបងតាមនឹងទៅបាទអឺយូរយូរដាច់ហ៎យើងនិយាយជាមួយធនីគារបានបងប្អូនណាបងប្អូនចង់បានពួរអីក៏បានដែរហើយពេលដែលបងប្អូនទិញទៅគឺយើងធ្វើធានាថាធ្វើស្លាកលេខបានបាទ free ស្លាកលេខ free មុខ free ប្រេងម៉ាស៊ីនប្រេងកាឡេបងប្អូនបាទ free មុខ free ស្លាកលេខ free ប្រេងម៉ាស៊ីនប្រេងកាឡេដាក់កញ្ចក់មួយអង្គុយថ្មីមួយគ្រាប់បងប្អូនបាទនៅពេលដែលបងប្អូនទិញទៅបាទអឺធានាជូនថាម៉ូតូយកទៅប្រើបានយូរធន់ណាបាទហើយជប៉ុនចំ100%បងប្អូនបាទនេះបងប្អូនស្បកឲ្យអស់ទោះយើងដឹងប្រើប្រហែលឆ្នាំណាហើយវីដេអូរបស់ខ្ញុំមានប៉ុណ្ណឹងបងប្អូនចាប់អារម្មណ៍ចង់បានម៉ូតូល្អស្អាតនាំចូលពីប្រទេសជប៉ុនផ្ទាល់ផ្ទាល់បាទទាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំដាក់លើវីដេអូបាទឬក៏ទំនាក់ទំនងមកផ្ទាល់បានបងប្អូនណាបាទមកទីតាំងផ្ទាល់ហើយបងប្អូនអាច add ជា Telegram បាទឬក៏ contact បាទតាមលេខទូរស័ព្ទបាទផ្ទាល់ផ្ទាល់បងប្អូនបាទសម្រាប់បងប្អូនចង់បង់រំលោះបាទក៏បានបាទលុយសុទ្ធក៏បានបងប្អូនណាបាទបើនិយាយពីអាស៊េរី025នេះបាទតម្លៃវា original ស៊ីនគឺ4000ស្ដើងបងប្អូនណាបាទ4000ស្ដើងអញ្ចឹងសម្រាប់បងប្អូនពេញចិត្តបាទចង់បានម៉ូតូ Honda PCX បាទស៊េរី025ថ្មីកេះបាទអឺតាក់ទងមកផ្ទាល់បានហើយខ្ញុំដាក់លើវីដេអូបាទដាក់តម្លៃនៅលើវីដេអូតែម្ដងណាអញ្ចឹងសម្រាប់បងប្អូនចាប់អារម្មណ៍ contact តាមលេខទូរស័ព្ទបានបងប្អូនណាបាទអរគុណច្រើនសម្រាប់ការចាប់អារម្មណ៍បាទហើយបងប្អូនមកដល់ឃ្លាំងផ្ទាល់ក៏បានណាបាទមកដល់ហាងផ្ទាល់ក៏បានចង់បានស៊េរីអីក៏មានដែរបាទស៊េរីទាបក៏មានស៊េរីខ្ពស់ក៏មានបាទសម្រាប់ Honda PCX បាទប្រភេទម៉ូតូក្រដាសពុនបងប្អូនណាបាទអញ្ជើញមកមើលផ្ទាល់បានបាទមានច្រើនគ្រឿងបាទច្រើនពណ៌បាទសម្រាប់បងប្អូនជ្រើសរើសបាទមានច្រើនណាអញ្ចឹងបងប្អូនតាក់ទងតាមហ្នឹងមកបាទហើយខ្ញុំបង្ហាញប៉ុណ្ណេះដោយសារតែវានៅរុំថង់ចិត្តអញ្ចឹងទៅខ្ញុំអត់បានអឺបកថង់ក្បោះក្បាយទេបងប្អូនណាបាទហើយនៅធានាថាពេលដែលបងប្អូនទិញទៅយកទៅប្រើបានយូរហើយថែមប្រេងម៉ាស៊ីនបាទយកទៅប្រើប្រាស់បងប្អូនណាបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងបាទអរគុណច្រើនសម្រាប់ការមើលវីដេអូនេះហើយអរគុណសម្រាប់ការចាប់អារម្មណ៍បាទ។